ជំរាបសួរបងប្អូននេះគឺជាតម្លៃមាសកឡូនៅថ្ងៃទី13ខែធ្នូឆ្នាំ2021ដល់បាយការស៊ីបាយមិនតន់ចេញទេបើគណៈរបាយការស៊ីបាយវាចេញមកហើយវាអត់ទៅតាមការរំពឹងទុកទេវាស្ថិតនៅក្នុងចន្លោះ7 នោះតម្លៃមាសនឹងកាន់តែកើនឡើងហើយកើនឡើងលឿនតែម្ដងតម្លៃមាសនៅតាមហាងនីមួយៗនៅក្នុងថ្ងៃនេះគឺមានពីពី14ដល់16តើតើជាមួយនឹងវីដេអូដែលនិយាយអំពីចំនួនលីចំនួនហ៊ុនចំនួនអោនមួយតម្លឹងស្មើប៉ុន្មានគុណភាពស្មើប៉ុន្មានបងប្អូនអាចរកឃើញនៅក្នុងឆានែលរបស់ខ្ញុំបានខ្ញុំបានចេញអំពីនិយាយអំពីទំនិញនិយាយអំពីគុណភាពនិយាយអំពីកម្រិតខេរបស់មាសមួយចំនួនដែលជាគោលសម្រាប់បងប្អូនក្នុងការស្រាវជ្រាវសម្រាប់បងប្អូនដែល
សម្រាប់និន្នាការដែលតម្លៃមាសដូចខ្ញុំជម្រាបអញ្ចឹងនៅក្នុងដើមឆ្នាំ2023គឺជាឆ្នាំរបស់មាសមានន័យថាប្រសិនបើ recession វាកើតលឿនមាសនឹងកើនឡើងលឿនប្រសិនបើវិបត្តិសេដ្ឋកិច្ចកើតរៀងយឺតមាសនឹងកើនឡើងយឺតហើយតម្លៃមាសនឹងអាចរោលអាប់នៅក្នុងការទស្សន៍ទាយគេទាយថាវិបត្តិសេដ្ឋកិច្ចធ្ងន់តម្លៃមាសនឹងឡើងនៅក្នុង3000ដុល្លារនៅសម្រាប់តម្លៃក្នុងមួយអោនហើយមួយអោនវាស្មើទៅ8.2ទេ អញ្ចឹងបងប្អូនអាចពិចារណាក្នុងការទិញមាសទុកនៅក្នុងកំឡុងពេលដែលវានៅថោកហើយវាមិនប្រមាណខែទៀតទេដែលវានៅថោកសម្រាប់ព័ត៌មានទូទៅឬក៏មានចង្អុលអ្វីផ្សេងទៀតបងប្អូនអាចចុចឬក៏សួរនៅក្នុង របាយការណ៍CPI ហើយការជួញដុល្លារបច្ចុប្បន្នក៏មានការស្ងប់ស្ងាត់ដែរអញ្ចឹងបងប្អូនឃើញតម្លៃមាសប្រហែលថ្ងៃនេះវាអត់ទៅណាវានៅតែ16.7 ដល់18គឺដោយសារតែទិដ្ឋភាពបែបហ្នឹងអរគុណច្រើនបងប្អូនថ្ងៃនេះយើងមានតែប៉ុណ្្នឹងទេសូមជម្រាបលា